I used to do something ខ្ញុំធ្លាប់បានធ្វើអ្វីមួយជាមួយនឹងមេរៀន used to កាលពីមេរៀនមុនយើងបានរៀនរួចហើយគឺយើងរៀន section A used to ថ្ងៃនេះយើងរៀន section B and C ណាតោះយើងមើលទាំងអស់គ្នា I used to do something I used to do something ខ្ញុំធ្លាប់បានធ្វើអ្វីមួយសញ្ញាស្មើមានន័យថា I did it often in the past but not anymore I did it often in the past but not anymore មានន័យថាខ្ញុំធ្លាប់ធ្វើវានៅពីអតីតកាលពីមុនមកខ្ញុំធ្លាប់បានធ្វើវាប៉ុន្តែឥឡូវនេះខ្ញុំលែងធ្វើវាទៀតហើយ but not anymore នឹងមានន័យថាខ្ញុំលែងធ្វើវាទៀតហើយ Okay I used to do something មានន័យថាខ្ញុំបានធ្វើអីមួយមានន័យថាកាលពីអតីតកាលដើម្បីឲ្យយល់កាន់តែច្បាស់យើងមើលឧទាហរណ៍ទាំងអស់គ្នានៅទីនេះ I used to play tennis a lot I used to play tennis a lot but I don't play very much now but I don't play very much now ខ្ញុំធ្លាប់លេង tennis ច្រើនមានន័យថាលេងរាល់ថ្ងៃណាអូខេខ្ញុំធ្លាប់លេងច្រើនលេង tennis អូខេប៉ុន្តែខ្ញុំលែងលេងទៀតហើយឥឡូវនេះខ្ញុំលែងលេងទៀតហើយមានន័យថាអេរិយាបថពីរហ្នឹងគឺត្រូវបានផ្លាស់ប្ដូរទាំងស្រុងពីអតីតកាលខ្ញុំធ្លាប់ជាអ្នកចូលចិត្តលេង tennis ប៉ុន្តែឥឡូវខ្ញុំលែងចូលចិត្តលេងទៀតហើយហ្នឹង I used to play tennis a lot តើតើទៅនឹងសកម្មភាពនៅអតីតកាលដែលយើងធ្លាប់បានលេង But I don't play very much now តើតើទៅនឹងសកម្មភាពនៅពេលបច្ចុប្បន្នមានន័យថាយើងផ្លាស់ប្ដូរទម្លាប់ពីដើមយើងធ្លាប់លេង tennis ច្រើនប៉ុន្តែឥឡូវយើងលែងលេងទៀតហើយអាហ្នឹងគឺ used to យើងប្រើដើម្បីបង្ហាញអំពីសកម្មភាពអញ្ចឹងឯងយើងមើលមួយទៀត David used to spend a lot of money on clothes David used to spend a lot of money on clothes David ធ្លាប់តែចាយលុយច្រើនលើសម្លៀកបំពាក់David ធ្លាប់ចាយលុយច្រើនទៅទិញសម្លៀកបំពាក់អញ្ចឹងណាអូខេពីមុនមកគាត់ធ្លាប់ចាយលុយច្រើនអាចថាគាត់គឺជាអ្នកខ្ជិលចាយលុយទៅលើសម្លៀកបំពាក់ច្រើនអញ្ចឹងណា These days he can't afford it These days he can't afford it រាល់ថ្ងៃនេះគាត់លែងមានលុយទៀតហើយមានន័យថាគាត់លែងមានលុយចាយទៀតហើយឥឡូវ afford ហ្នឹងមានន័យថា can't afford ហ្នឹងមានន័យថាអត់មានលុយគាត់អត់មានលុយចាយទៀតទេហ្នឹងដោយសារពីដើមមកគាត់ចាយច្រើនអត់បានសមអញ្ចឹងណាហ្នឹងប៉ុន្តែដល់ឥឡូវអីយ៉ាបគាត់ផ្សេងដោយសារគាត់អត់មានលុយចាយគាត់លែងមានអីទិញខោអាវទិញសម្លៀកបំពាក់ទៀតហើយហ្នឹងមួយទៀត Do you go to the cinema much Do you go to the cinema much តើអ្នកឯងទៅមើលកុនញឹកញាប់ទេញឹកញាប់ណាស់មែនទេ Okay not now but I used to ហើយក្នុងនេះគេដាក់ថា I used to go គេបញ្ជាក់បន្ថែម not now មានន័យថាពីមុនធ្លាប់មែនប៉ុន្តែឥឡូវលែងទៀតហើយឥឡូវលែងទៅដូចមុនទៀតហើយ but I used to ឥឡូវអត់ទៅទេប៉ុន្តែខ្ញុំធ្លាប់ទៅពីមុនខ្ញុំធ្លាប់ទៅញឹកញាប់ច្រើនមែនទេហ្នឹងអូខេយើងនិយាយតែប៉ុណ្្នឹងក៏បានមានន័យថាជាការសន្ទនាគេសួរ Do you go to the cinema much Not now but I used to នឹងមានន័យថាខ្ញុំធ្លាប់ទៅពីមុនមកហ្នឹងប៉ុន្តែទៅបច្ចុប្បន្ននេះយើងលែងទៅទៀតហើយហ្នឹងបងប្អូនមិនច្បាស់បងប្អូនអាចសារវីដេអូមើលបន្តទៀតបានណានឹងយើងបន្តទៀត we also used to
used to sorry we also used to យើងអាចប្រើ used to ផងដែរចំពោះអីគេ for things that were true យើងអាចប្រើប្រាស់ used to សម្រាប់បង្ហាញអំពីវត្ថុដែលពិត but are not true anymore ប៉ុន្តែឥឡូវនេះលែងពិតទៀតហើយនឹងដូចខាងលើដែរពីមុនមកពិតប៉ុន្តែឥឡូវនេះលែងពិតទៀតហើយហ្នឹងហើយយើងមើលមានន័យថាគ្រូសូមបញ្ជាក់ម្ដងទៀតថាកន្លែងហ្នឹងមានន័យថាពីមុនមកធ្លាប់ឧបមាថាកន្លែងតំបន់យើងនេះធ្លាប់តែជាកន្លែងស្ងប់ស្ងាត់ប្រែคล้ายទៅជាកន្លែងអ៊ូអឬក៏ធ្លាប់តែជាកន្លែងអ៊ូអទៅជាកន្លែងស្ងប់ស្ងាត់អញ្ចឹងណាហ្នឹងយើងមើលឧទាហរណ៍ This building is now a furniture shop This building is now a furniture shop អគារនេះឥឡូវនេះប្រែคล้ายទៅជាហាងលក់គ្រឿងសង្ហារឹមណា furniture shop ហ្នឹងមានន័យថា furniture shop ហាងលក់សង្ហារឹមលក់គ្រឿងសង្ហារឹមមានតុទូកៅអីហ្នឹងឯងជាដើម It used to be a cinema It used to be a cinema ពីមុនមកហាងហ្នឹងឬក៏អគារហ្នឹងធ្លាប់តែជារោងកុនមានន័យថាគេយកអគារហ្នឹងធ្វើរោងកុន But now is a furniture shop ប៉ុន្តែឥឡូវនេះអគារហ្នឹងក្លាយទៅជាហាងលក់គ្រឿងសង្ហារឹមទៅវិញហ្នឹងហើយមួយទៀត I used to think Mark was unfriendly but now I realize he's a very nice person but now I realize he's a very nice person ខ្ញុំធ្លាប់គិតពីមុនមកថា Mark គឺជាមនុស្សឆ្មើងគឺជាមនុស្សមិនមែនជាមនុស្សរុះរាយរាក់ទាក់ទេជាមនុស្សឆ្មើងកន្ទ្រឹងអញ្ចឹងណា But now I realize he is a very nice person ប៉ុន្តែឥឡូវខ្ញុំដឹងយ៉ាងច្បាស់ថាគាត់គឺជាមនុស្សល្អ He is a very nice person ហ្នឹងមានន័យថាគាត់គឺជាមនុស្សល្អរុះរាយរាក់ទាក់ជាមនុស្សចេះយកអាសាអញ្ចឹងទៅ I realize នេះមានន័យថាដឹងហ្នឹងហើយដឹងឬក៏យល់ថាមួយទៀត I've started drinking coffee recently I've started drinking coffee recently ខ្ញុំបានចាប់ផ្ដើមញ៉ាំកាហ្វេថ្មីនេះមានន័យថាថ្មីនេះខ្ញុំបានចាប់ផ្ដើមញ៉ាំកាហ្វេ I never used to like it before I never used to like it before ពីមុនមកខ្ញុំអត់ចូលចិត្តទេប៉ុន្តែថ្មីនេះខ្ញុំក៏បានចាប់ផ្ដើមញ៉ាំហ្នឹងអូខេមួយទៀត Lisa used to have very long hair when she was a child Lisa used to have very long hair when she was a child Lisa ធ្លាប់មានសក់វែងកាលពីនាងនៅក្មេងប៉ុន្តែឥឡូវនាងអាចថាសក់នាងប្រែคล้ายទៅជាខ្លីនាងពាក្យថា I used to do something គឺជាពាក្យដែលយើងប្រើនៅក្នុងអតីតកាលរៀបរាប់ពីសកម្មភាពនៅអតីតកាល There is no present មិនមែនបច្ចុប្បន្នទេកាលណាបើសិនជាយើងប្រើ used to ណា You cannot say I used to You cannot say I used to យើងមិនអាចប្រើ I used to do ហ្នឹង You cannot say I used to do យើងអាចនិយាយថា I used to do ទេយើងអត់និយាយ I used អត់មាន D ទេគឺត្រូវតែដាក់ D ដើម្បីបង្ហាញថាវានៅអតីតកាល To talk about the present we use the present simple I do បើសិនជាយើងដើម្បីនិយាយអំពីសកម្មភាពនៅបច្ចុប្បន្នកាលយើងប្រើ present simple យើងប្រើបច្ចុប្បន្នកាលធម្មតាបងប្អូនមិនច្បាស់តើតើក្នុង present simple បងប្អូនអាចចូលទៅក្នុង playlist លោកគ្រូហើយមើលសារថ្មីណាហ្នឹងដូចជាពាក្យ I do នេះមានន័យថា present simple I do she does អីចឹងទៅ
Okay, compare យើងប្រៀបធៀបទាំងអស់គ្នា past here and this present past and present អតីតកាលហើយនឹងបច្ចុប្បន្នអតីតកាលគេនិយាយថា he used to play ដល់បច្ចុប្បន្ន he plays he used to play មានន័យគាត់ធ្លាប់បានលេងច្រើនទៅដល់កន្លែងអញ្ចឹងណា he plays គាត់លេង we used to live we live ខុសគ្នាខាងលើ used to use យើងដាក់ d ទៅលើកិរិយាសព្ទ use ហ្នឹងអូខេដើម្បីបង្ហាញថាវាជាអតីតកាលចំណែកខាងក្រោមនេះអត់មានទេយើងបន្ថែម s ទៅលើកិរិយាសព្ទដែលប្រើប្រាស់ជាមួយបរិបទទី3ហ្នឹង live អត់មាន d ទេវាជា present simple we used to live we live there used to be ធ្លាប់មានអីមួយចឹងទៅ there is បើយើងចង់ប្រើ present there is អូខេឬក៏ there are ចឹងទៅជាមើលឧទាហរណ៍ពីខាងក្រោមនេះជាមើលឧទាហរណ៍ទី1 we used to live in a small village we used to live in a small village village នេះភូមិ village ភូមិ live ប្រែថារស់នៅយើងធ្លាប់បានរស់នៅក្នុងភូមិតូចមួយ but now we live in a city ប៉ុន្តែឥឡូវយើងរស់នៅទីក្រុងធំពីមុនធ្លាប់រស់នៅភូមិទូចឥឡូវរស់នៅទីក្រុងដ៏ធំស្កឹមស្កៃជាងទៅ Okay, the second one there used to be 4 cinemas in the town. There used to be 4 cinemas in the town. ធ្លាប់មានអីគេធ្លាប់មានរោងកុន4នៅទីក្រុងនេះ Now there is only one. ប៉ុន្តែឥឡូវមានតែមួយគត់ហ្នឹងមានន័យថាអ្វីត្រូវបានផ្លាស់ប្ដូរកាលណាបើសិនយើងប្រើ used to អូខេយើងប្រើ used to ដើម្បីបង្ហាញអំពីរឿងរ៉ាវនៅអតីតកាលហ្នឹងរឿងរ៉ាវនៅអតីតកាលកើតឡើងនៅអតីតកាលប៉ុន្តែវាលែងកើតឡើងនៅបច្ចុប្បន្នទៀតហើយសរុបសេចក្តីមកវិញហ្នឹងហើយបើសិនណាបងប្អូនមានចម្ងល់ទាក់ទងមេរៀននេះបងប្អូនអាច comment នៅខាងក្រោមវីដេអូបានយើងនឹងជួបគ្នានៅវីដេអូបន្តទៀត